Yo កាយជប់ខ្ញុំម្ដងទៀតហើយ Welcome back មកការលេង Minecraft ពីខ្ញុំ Rank Kuku យោច្រឡំមកខ្ញុំស៊ីតោដល់ដែរទេ តែថ្ងៃនេះខ្ញុំមកលេង mod Demon Slayer អញ្ចឹងណា។ តែណានេះចង់ដាក់ចង់ចេះរបៀបដាក់ mod នេះទេ ខ្ញុំនឹងមករៀនណានេះដោយ free ហើយរៀនដោយ free អាណាគេលុយកន្លែងមើលហើយ យេរៀនដោយ free ចឹងទៅណានេះចូលមើលវីដេអូនេះមិនខុសបំណងទេ។ ជំហានដំបូងយើងត្រូវការលេះចេញពីហ្គេមសិន បើចឹងទេប្រាប់អ្នកអត់កាត់ទេ។ យោឥឡូវយើងចូលដល់ម៉ូចូល launcher ហើយយើងត្រូវតែនេះចុចសញ្ញាបូកនេះ ហើយយើងចុច create new ហើយចុចលើ forge យេ forge ហ្នឹង ហើយយើងរើ version 1.16.5 ហើយយើង install វាមក យេ install វាហើយយើងចាក់ដល់កន្លែងហ្នឹង យើងត្រូវចាំវាសិន។ អូថាបើយើង install បានវាលេះចេញពី game auto ហើយចឹងទៅយើងមកចាំកន្លែងហ្នឹងក៏បាន យើងថាចោលចេះ ព្រោះខ្ញុំ upload វាហើយ ខ្ញុំជួយ upload ពីបន្ត យើង upload វាហើយយើងនឹងចេញចេះនេះ យើងចេញ version នេះ យើងចុចចូលយេ យើងចុចចូលហើយវិញចូលដល់ហ្នឹងហើយ តែយើងមិនទាន់ដាក់តដាក់ mod ទេ អញ្ចឹងទៅយើងចូលទៅដាក់ mod សិន យេយើងចូលទៅដាក់ mod សិន យើងលេះចេញពីហ្គេមដដែលចូលហើយ យើងត្រូវចូលនេះ យើងចេញពីហ្គេមហើយយើងត្រូវចូលហ្នឹង ហើយយើងរក mod ដែលយើងចេះដែល mod ខ្ញុំឲ្យហ្នឹងណា។ នេះកុំភ្លេចឆាំខ្ញុំផង ខ្ញុំនឹងប្រាប់ mod ណានេះ ព្រោះខ្ញុំបាទខ្ញុំអត់ចេះ share link ចូល YouTube ចឹងទៅជាផលវិបាកនិងគុណវិបត្តិរបស់ខ្ញុំដែរ ចឹងទៅអ្នកនេះអាច chat មកខ្ញុំបាន ខ្ញុំសេឈ្មោះខ្ញុំ Telegram ខ្ញុំនៅក្រោមហ្នឹង យេជួយនេះ។ យើងចុចចូលកន្លែងហ្នឹងត្រូវណាណា ហើយយើងចុចពាក្យនេះយក mod នោះមួយ ព្រោះអានោះយើងមានហើយ យើងមិនយករបស់គេទេ យើង paste មកក្រោមហ្នឹង តែខ្ញុំមានហើយនេះ យើង paste មកក្រោមអញ្ចឹងយើងស្រួល អញ្ចឹងទៅយើងចូលហ្គេមយើងវិញយ៉ា what the fuck អាយ៉ាយើងចូលមកចូល launcher យើងវិញ យើងចុចពាក្យ open game នេះយ៉ា យើងចុចចូលអញ្ចឹងហើយយើងនេះចុចដូចខ្ញុំមកដូចកន្លែងហ្នឹងគេឲ្យឡើងហ្គេមអញ្ចឹង ហើយយើងចុចនេះឡើងទូរស័ព្ទយើងមកអីចុចលើហ្នឹងមកហើយជាអូចុះគ្រប់ទាំងអស់ យើងនឹងឃើញ mod យើងហើយ យើង copy វាមកយេ copy វាហើយយើងចុចមកចូលហើយយើងអូតែខ្ញុំច្រើនពេក ខ្ញុំរកមួយមួយសិន ព្រោះខ្ញុំមានច្រើនពេកចឹងទៅអាចនឹងផលវិបាក តែនៅនេះបង្កើតភ្លាមភ្លាមហ្នឹងមានមួយ ហើយយើង paste ចូលវាមកចុចពាក្យ copy យេប៉ុណ្ណឹងបានហើយ។ ជាចុងក្រោយ bye bye ណា អរគុណច្រើនដែលមើលវីដេអូនេះពីដើមដល់ចប់ ហើយ complete like subscribe ម្នាក់មួយផង។